អញ្ជើញខ្ញុំមកទៅអីអត់ទួលណានឹងអញចេញចូលឆ្នាំដាក់ផ្លែមកផ្ទះអញចេញចូលឆ្នាំណានេះគាត់ដាក់ផ្លែមកផ្ទះមិនទួលទេតែតែអើតឡោតឡោតឡោបងបេងអូកូនអើយកសាលាជះនេះលេងហ្នឹងតាមតាមនេះហ្នឹងតាមចាស់អាគួនយកទុកលេខទៀតតាមចាស់មកកឹកកឹកហើយលើមកឡាចៃវិញហឹងគឿងគឿងហោនគេចោះទៅឡានទៅបាយថាអីណាគេអូនមកទៀតអូនណាអស់មកទៅមកទៅទីផ្សារតូចជាងគេនេះកូនទីផ្សារតារាកំផ្លែងប្រចាំក្រុមទីផ្សារខ្ញុំជម្រាបខ្ញុំថតវីដេអូទេបាទបាទបាទឃើញខ្ញុំដឹងមកយកទៅទុកជាអនុស្សាវរីយ៍មួនស្រែបន្លែស្រស់ហ៎ព្រួយបើកាទិជាចូលទៅក្នុងខ្វាយខ្ញុំទៅមើលមកបងចាធ្វើសភាពទីអូនកុំតែអីអីអូរៀបទៅវីដេអូអូចូលពេកមានហោសហើយហោសហើយចាំវីដេអូនេះអត់ជាប់ហ្មងបងមកញ៉ាំបាយធ្វើបាយបាយមិនញ៉ាំពលាអីចេះបាយមិនធ្វើចាំមែនណាខ្ញុំមិនធ្វើអត់ទៅងើបាយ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 ជោពេលធ្វើចឹងទៅខ្ញុំដល់ខ្លួនទៅទៅលើបាយនេះស្លោមិនធ្វើចុះហើយហៅវីដេអូទៅដាច់បាយហើយឡងកោតាមទៅទៅមែនខ្ញុំថតបាយហើយនេះខ្ញុំថតទៅអើលោកគូកូនទីផ្សារទូជាងគេនេះចៅអីហ្នឹងចូលចៅចៅទីផ្សារអមែអេចាអើកូនចៅអេកូនទីផ្សារកោះកុងបោះវិញណាកាមេរ៉ាវិញណាមែនទេI'm sorry.
ថតមួយថតមួយថតជុំយើងអើយតាកាមេរ៉ាបាទណាថតទៅណាបាទថតទៅហើយមកមកមកតែទីបានហើយហ្នឹងហើយ